កុហកអង្គអវ័យឈើដែលពុកផុយអណ្ដែតតាមទឹកវិលវល់ល្ងាចព្រឹកក្នុងទឹកកខ្វក់ប្រសើរជាងមនុស្សនិយាយកុហកមាយាខ្នែកខ្នក់មុខទ្វារអវិជ័យនិយាយលេងទំលាប់អាក្រក់និយាយកុហកខូចអស់សេចក្តីនិយាយខោកគោះគ្រោះព្រោះសម្ដីអបអោនរស្មីសម្ដីរងកម្មសេចក្តីព្យាយាមនិងចិត្តអំណត់ជាគ្រូបង្ហាត់ឲ្យយើងចំណាំបើមិនសាងល្អជាប់ជាប្រចាំរស់រាប់រយឆ្នាំក៏ឥតមានន័យគ្រាន់តែពាក្យពិតរក្សាពុំបានតើឲ្យសន្តានសង្ឃឹមលើអ្វីឬអាងចាស់ស្លាប់ចាប់កំណើតថ្មីចុះស្លាប់ក្មេងវ័យនោះអាងអ្វីដែរ